បងប្អូននេះយើងមកធ្វើវ៉ាក់សាំងវ៉ាក់សាំង NDID ពេលយើងទិញមកអាមួយដុស100ក្បាលវាមានអញ្ចឹងវាមានក្បាលបតក់មួយហើយវ៉ាក់សាំងអានេះសរោមប្រៃនេះ100អឺ100ក្បាលណាដុសវាដាក់100ក្បាលនេះហើយនេះវ៉ាក់សាំងដែល100ដុសហ្នឹងណាហើយបងប្អូនយើងក៏សួរខ្ញុំថាអឺលោកគ្រូលោកគ្រូយកញូកាសលាយមួយផ្លូវដង្ហើមមែនចាពិតមែនទេណាអានេះវ៉ាក់សាំងទឹកគេហៅថាទឹកសរោមគេអាចសរោមប្រៃហើយអានេះគេហៅថាវ៉ាក់សាំងអឺ វ៉ាក់សាំង Medivet ហ្នឹង NDIB ហ្នឹងណាដែលបន្តការពារជំងឺរលាកផ្លូវដង្ហើមជាមួយនឹងញូកាសណាសម្រាប់បន្តទៅកាន់មន់យើងមួយក្បាលមួយតំណក់ទៅដើម្បីការពារជំងឺញូកាសបូកជាមួយនឹងរលាកតងសួតឬក៏ផ្លូវដង្ហើមហ្នឹងណាហើយយើងមកលាយឲ្យបងប្អូនឲ្យបន្តឲ្យបងប្អូនមើលណាបងប្អូននេះយើងបកវាអញ្ចឹងមកយើងបកវាមកចាក់ចូលមកណាបងប្អូនឃើញអត់នេះខ្ញុំបកតែមកឲ្យស្រួលមើលណា បងប្អូនឃើញអត់នេះឃើញមានម្សៅនៅក្នុងហ្នឹងអត់ឃើញម្សៅអត់នេះវ៉ាក់សាំងដែលល្អគឺដុំដុំម្សៅអញ្ចឹងដល់ពេលយើងចាក់ដល់ពេលយើងចាក់សរោមប្រៃចូលគឺវារលាយហ្មងយើងក្លុកបន្តិចទៅវារលាយនៅក្នុងហ្នឹងហ្មងណាឥឡូវខ្ញុំចាក់ខ្ញុំចាក់សរោមប្រៃចូលណាហើយយើងបិទកាម៉ូបហ្នឹងមកបងប្អូនក្លុកជារៀងលេខ8មកវាឆាប់រលាយណាក្លុកជារៀងលេខ8អញ្ចឹងមកមកផ្លែតមកវារលាយបងប្អូនអាចយកទៅបន្តក់ទៅលើមន់បានហើយណា ហើយពាក់ព័ន្ធជាមួយមន់ដែលបងប្អូនធ្វើវ៉ាក់សាំងនេះគឺគេអាចធ្វើពីអាយុ3ថ្ងៃទៅណាតែបើសម្រាប់ធុងមន់របស់ខ្ញុំខ្ញុំធ្វើទៅជោគជ័យខ្ញុំពេលច្រើនខ្ញុំធ្វើនៅអាយុ12ថ្ងៃដូចបងប្អូនបានដឹងអញ្ចឹងអឺយើងធ្វើហេតុអីបើយើងធ្វើទៅអាយុ12ថ្ងៃព្រោះញាស់មកយើងដាក់អាម៉ុកអញ្ចឹងសម្រាប់ខ្ញុំប្រើអង់ទីប៊ីយោទិកហើយខ្ញុំអឺឲ្យវាបាន5ថ្ងៃបានខ្ញុំធ្វើវ៉ាក់សាំងអញ្ចឹងខ្ញុំប្រើអង់ទីប៊ីយោទិកពីមួយថ្ងៃកន្លះពេលញាស់មកណា អាម៉ុកមួយវីតាមីនហ្នឹងខ្ញុំប្រើរយៈពេលអឺ3ថ្ងៃអញ្ចឹងវាឡើង4ថ្ងៃកន្លះអញ្ចឹងក្រោយមក5ថ្ងៃក្រោយអាយុ10ថ្ងៃ12ថ្ងៃបាទខ្ញុំធ្វើវ៉ាក់សាំងអាអាបតក់ញូកាសបុកផ្លូវដង្ហើមហ្នឹងណាហើយយើងលាយទៅប៉ុណ្ណឹងអត់មានអីពិបាកបងប្អូនឃើញទេយើងចាក់ចូលអញ្ចឹងមកហើយបិទគ្របវាមកណាបិទគ្របរបៀបអញ្ចឹងមកហើយយើងអាចចាក់មន់បតក់បានដែរណាឃើញអត់របៀបលាយគឺបែបហ្នឹងស្រួលស្រួលណាបងប្អូនហើយចាំទស្សនាវីដេអូបតក់របស់ខ្ញុំទាំងអស់គ្នា បងប្អូនសម្រាប់ការបតក់ណាបងប្អូនចាប់មន់មកអញ្ចឹងណាឃើញទេដៃយើងពីរយើងកាន់មាត់វាអញ្ចឹងមកនេះណាមើលមើលឲ្យតន់ណានេះចាប់អញ្ចឹងមកដៃយើងពីរហាមាត់វាអញ្ចឹងមកណាហើយបតក់វាមកតំណក់មកតំណក់អញ្ចឹងមកណាតន់ណាអត់មានអីបាក់អធិស្ឋានផងខ្ញុំថតតែឯងអញ្ចឹងវារៀងពិបាកមើលបន្តិចណាឃើញទេបងប្អូនបតក់របៀបអញ្ចឹងមកបតក់របៀបអញ្ចឹងមកមកក្បាលមកតំណក់មកក្បាលមកមកតំណក់មកណានេះ អូអត់មានអីបាក់ទេញ៉េបងប្អូនចាប់ជើងមកហែកមាត់វាបន្តិចមកណាតាក់ហ្នឹងមកណា បងប្អូនសម្រាប់ការធ្វើវ៉ាក់សាំងបងប្អូនគួរតែធ្វើវ៉ាក់សាំងទៅលើមន់ដែលមានសុខភាពល្អទៅណាយើងកុំធ្វើវ៉ាក់សាំងទៅលើមន់ដែលកំពុងតែមានបញ្ហាជំងឺណាហើយពេលដែលធ្វើវ៉ាក់សាំងមុនពេលនិងក្រោយពេលធ្វើវ៉ាក់សាំងហាមប្រើអង់ទីប៊ីយោទិករយៈពេល5ថ្ងៃទេណាមុនធ្វើហាមប្រើ5ថ្ងៃធ្វើឲ្យហាមប្រើក្រោយ5ថ្ងៃទៀតទៅណាហើយធ្វើដូចខ្ញុំបង្ហាញនេះទៅបងប្អូនព្រោះ បទពិសោធន៍របស់ខ្ញុំខ្ញុំធ្វើបែបហ្នឹងទៅទទួលបានលទ្ធផលអញ្ចឹងខ្ញុំចែកម្លែកទៅកាន់ពុកម៉ែពូមីងបងប្អូនចង់ឲ្យពុកម៉ែពូមីងបងប្អូនធ្វើទៅទទួលបានលទ្ធផលដូចខ្ញុំដែរអញ្ចឹងណាហើយវ៉ាក់សាំងនេះគឺជាវ៉ាក់សាំង NDID ការពារជំងឺញូកាសបូកនឹងរលាកផ្លូវដង្ហើមណាបងប្អូនហើយយើងធ្វើទៅលើមន់យើងនេះអាយុ12ថ្ងៃហើយបងប្អូនណាហើយវីដេអូយើងក៏អត់មានអីច្រើនដែរយើងមានតែប៉ុណ្្នឹងឯងមកសម្រាប់ចែកម្លែកទៅកាន់ពុកម៉ែពូមីងបងប្អូនណាហើយយើងអរគុណច្រើនសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃទស្សនាវីដេអូយើងតាំងពីចំណុចចាប់ផ្ដើមរហូតដល់ចំណុចបញ្ចប់ ហើយយើងនឹងវិលត្រឡប់មកវិញនៅថ្ងៃស្អែកតាមពេលវេលានឹងមកដដែលណាអរគុណច្រើនបងប្អូនជំរាបលាបងប្អូនទាំងអស់គ្នាដោយក្តីគោរពក្តីស្រឡាញ់។